ជំរាបសួរលោកគ្រូបានសិនដែលសិស្សបានសួរលោកគ្រូពីម្សិលមិញអញ្ចឹងដំណើរការវិញលោកគ្រូដំណើរការល្អវិញហើយហើយទាំងនេះគឺជាសកម្មភាពដែលសិស្សរបស់ខ្ញុំគាត់ព្យាយាមពិភាក្សាហើយនឹងរកដំណោះស្រាយទៅលើគ្រឿងបរិក្ខារអេឡិចត្រូនិកផ្សេងៗមិនថាបតកុំព្យូទ័របតទូរស័ព្ទជាសម្បត្តិអីទេគឺមានភាសាគ្នានៅក្នុងនេះច្រើនហើយថ្ងៃនេះទទួលបានលទ្ធផលច្រើនអ្នកប៉ុន្តែខ្ញុំលើកឧទាហរណ៍ថាមូលហេតុអីបានសិស្សទាំងអស់គួរតែរៀនទូទៅដោយសារតែយើងជួបអីគឺហ្នឹងយើងជួបអីគឺនឹងដូចសិស្សខ្ញុំគាត់រៀនទូទៅរៀនកាលពីខែ10 2023អញ្ចឹងគាត់រៀនជួបអីគាត់សួរហ្នឹងអញ្ចឹងមិនជាបញ្ហាអីទេគឺគ្រូបញ្យល់ពីរបៀបធ្វើការទាំងអស់អញ្ចឹងគឺគាត់បានលទ្ធផលថ្ងៃនេះគាត់ធ្វើបានទុកបោកយ៉ាងពីមុនគឺគាត់អត់ដែលធ្វើសោះហើយធ្វើនេះទៀតជំរាបសួរលោកគ្រូបានសិនដែលសិស្សបានសួរគឺធ្វើផ្នែកបត់ទៀតមិនតែដល់3គ្រឿងនេះគឺធ្វើផ្នែកបត់វាតែម្ដងធ្វើផ្នែកបត់តើយើងយល់ដឹងកម្រិតខ្ពស់អាចធ្វើបានបើប៉ុន្តែដោះដូរវាមិនអីទេប៉ុន្តែធ្វើបត់នេះគឺយើងយល់ដឹងច្រើននេះសិតជាសិស្សរបស់ខ្ញុំអរគុណបាយបាយ